សួស្តីបងប្អូនសាធុសាធុ នេះមក10កន្លះម៉ោង10ហើយឥឡូវមានអីមែនញ៉ាំបបរសាធុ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 ណាម៉ោង1អស់ពេលទៅវិញត្រៀវហ៎ញោមត្រៀវក៏ហើយនឹងរដ្ឋាត្រៀវក៏បានចូលរួមក្នុងភូមិវប្បធម៌$100បានពីចំណែកក្នុងការកសាងវត្តអារាមនិងអ៊ំសារ៉ាន់ទឹកក៏$50បានចូលរួមចំណែកក្នុងការកសាងវត្តអារាមនៃវត្តពុទ្ធរាំងសីក្នុងឱកាសនៃពិធីបុណ្យឆ្លងជុំបិណ្ឌនៅក្នុងថ្ងៃទី1នេះសូមផ្ដាំដល់ពូសិកៈទេវេដែលស្ដេចនៃទេវតាថែរក្សានៅហ្នឹងឥឡូវដូចមិនទៅទាន់មានបាច់ថែរក្សាញោមទាំងអស់បងប្អូនគូសាគូចៅសូមឲ្យមានជំងឺរោគជាសុខភាពទាំងឡាយទាំងពួងបងវិទ្យាជិញ្ចាក់ថាចាត់ទេនេះទៅមើលកលេងអស់ពេកមើលហើយអាចមកកលបលសុខគ្រប់ប្រការចម្រើនកើតមានដល់ម្ចាស់ជាតិទាំងអស់គ្នាព្រមទាំងសម្បត្តិទាំងឡាយបីអត្តនសម្បត្តិទីតារៈទុសាប្រមាណកលាំងនាងគោលពូចូលមានដល់អ្នករក្សានៃសាវទេវតាសូមទេវតាទាំងអស់បីបាច់សរសើរនៅអ្នកសពពុទ្ធជាភាវេអ្នកដានភាពនៃពុទ្ធជាម្ចាស់របស់ព្រះអង្គសពធម៌នៃភាវេអ្នកដានភាពនៃពធនពូសពសង្ឃភាវេអ្នកដានភាពនៃសង្ឃពូសុធីសថៃពវ័នពេលសុខស្ដីទាំងឡាយជំនុំយោបានខោកាយសពលៈអនុមោទនីបងបានសុខចម្រើនអស់គ្នាបងបានសុខបានចម្រើនបងពងញ៉ាំបបរអត់អីអង្គុយបានអត់អីឈើទេទូបាយពអត់អីអង្គុយបានទៅថតបានណាបងដាក់បរឲ្យមកទៅយកបរមកអង្គុយញ៉ាំចឹងដល់យកយកសាទៅសពបរដាក់បរមួយចានសិនបានសាបបរយើងទៅកន្លែងចុងភៅបងពួកមិនដឹងមកមកណាវាលេងអត់ទេម្លោះហើយហេវហើយខាងក្រោមដើមឈើនោះដែលមានចែកហុយជុំហ្នឹងកន្លែងបបរកន្លែងតងដាក់មួយចានមកកំពុងដែរដុតដៃដុតជើងដើម្បីចំអិនបបរចែកជូនញាតិញោមពុទ្ធបរិស័ទទាំងអស់នេះក្នុងឱកាសតិចទៀតហើយបោះឲ្យបរហ្នឹងថ្ងៃទី1នេះវត្តពុទ្ធរាសីនេះឃើញថាស្អែកតែជាមាននំបញ្ចុកហ្នឹងអត់តន់ដឹងណាចាំមើលយ៉ាងច្រើនដឹងនំបញ្ចុកបើតាមមើលទៅប្រហែលជារាប់មិនអស់ទេបាទចឹងញាតិញោមអាចដែរជិះទៅដល់ចោលតិចស្រួលបានបងប្អូនមកវត្តច្រើនដែរល្អព្រឹកបាទក្តៅហើយបាទទៅតែលើកចេញវិជ្ជាមកបាទហើយពិសាបបររួចហើយក៏យើងអាចអញ្ជើញដល់លេងកំសាន្តណាខ្ញុំនៅលោកចាន់ក្រោមហើយបែរជាគេប្រគំមកកេះហើយពុទ្ធឋានផ្សេងដល់នៅខាងក្រោយមានពុទ្ធសម្ដែងព្រះធម្មចក្រព្រះអង្គត្រាស់ដឹងពុទ្ធបាល័យមានតម្កល់ព្រះសុរសាព្រំព្រះអង្គទ្រង់បាតទៅខាងក្រោយក៏ហើយកន្លែងនេះអាត្មាកំពុងឲ្យល្អូកោបណាហ្នឹងកន្លែងភូមិវប្បធម៌បងមានតាំងពីពណ៌ពីច្រើនបាទខ្ញុំមកដល់ឃើញណាបើស្មារៀបរាប់នោះរៀបរាប់មិនអស់ទេបាទចឹងខ្ញុំមកដល់កន្លែងភូមិវប្បធម៌ហ្នឹងគឺឃើញណាបងមានតាំងរទេះគោមានតាំងពីស៊ីក្លូបាទហ្នឹងតែមិនទៅថតនៅកន្លែងគេចាក់គ្រឹះសម្រាប់សំព្រះវិហារនឹងបានឆ្នាំហើយឃ្លោកមានតឡាចមានប្រសក់មានស្រូវច្រើនណាស់បាទចឹងញាតិញោមមកដល់កន្លែងភូមិវប្បធម៌ហ្នឹងឃើញថាមានតោមានឆ្មាំក្តៅខិនគេឆ្មាំហ្នឹងរៀងស្អាតណាស់បាទក្តៅទៅជាសបោដែរយើងនំសមហ្នឹងញោមស្អាតស្អាតដូចមេភូមិអញ្ចឹងស្មាំស្អាតដូចប្រធានភូមិបាទប្រធានភូមិហ្នឹងឡើងស្អាតដល់សង្ហាណាបងឡើងដាច់មកបាទឡើងដាច់លោកមកបាទមានគួយញ៉ាំបបរហ្នឹងឃើញថាហាយខ្លះមកយល់បាទមិនធម្មតាទេបាទមិនធម្មនុញទេបាទហើយឃើញយកយន្តជិះមកបាទច្រើនណាស់បាទជិះមកលោកនៅក្រោយទេញោមណាតាមរកពលីស្មានៅក្រោយបាទកំភ្លេចមកក្រោយគេល្អូដែរ
lời này cứ mong đọc sai sắp ấy ta mong đặt bát từ xong ấy vô môi mong đặt bát từ xong ấy đặt bát từ xong đó kia vô mà lấy đặt bát từ xong bắt từ bồ ra nó khi viên miệt ta bay ta của môn chả đi rồi hạt nấu bàn thì miệt ta nâng bay ta rồi mình rồi chặt tì đã thao tiếp để ăn ở tiết này bay để pinh không bát chân nhung mình dịch đặt bát từ xong đó kia vô mất là mong đọc là hãy mong đọc sai chiêng ấy tại sắp mùi này ti á còn chân nhung từ thầm mốc có gió nó dùng ở đấy rồi con dùng ở đây thế rồi nó mốc là fry tụi tao fry vào đâu có tụi tao đó này còn nữa rồi bảy buôn trăm hay tá nào nó hay dùng trên cái thầm mốc đó kia đúng không đào bao đặt ba từ sáng này mà bông đặt ba đấy nhầm đặt ba nó cái đặt ba từ sáng vậy liền lên thành mà ngay tại pi đón và tết ngay cho nên ăn bán đặt ba dùng giặt lục đại chẳng hạn về ngày tròn rồi dùng trên đặt ba từ sáng đó thế dùng lên thầm mốc trồng vinh là bon rồi thằng nó con gà người đi chồng đó mà thì rồi thì ta bị bom ra người thế nó tam sầm lúa vô đó còn một thom một bò có đau rồi rồi tam sầm lúa là mấy đây bò có đau đó nhôm bò một thom hơi của bò luôn luôn đặt bạc đầu chân nhôm na đây thì ta bị bò rồi thấy nhôm đặt ba từ xong hay từ xong rồi miền trần luôn đôi chia đập mùi đập pi óng đó nhôm từ thẩm một chạm xuống đáy nhá của miền từ xa và con được chạm lên miền màu chùa luôn đây con nhôm trên tới thẩm một từ đôi hoa đo nó lại không thuê ti mùi như là bọt from bà doan chân nhẹ nhôm tìm đặt bát từ sáng hoàng cùi nhất lên chụp bình bạt này cái bình bạt là một chẳng như nhôm là tao mất tao óc thế đó đặt bát từ sáng này nhôm đặt bàn